នៅក្នុងសង្គមមនុស្សជាតិយើងគឺតែងផ្សារភ្ជាប់ទៅនឹងសាសនាជំនឿក៏ដូចជាលទ្ធិជាដើមតាអ្នកដឹងទេថានៅលើពិភពលោកយើងបច្ចុប្បន្នសាសនាមួយណាដែលមានសាសនិកច្រើនជាងគេបំផុតចម្លើយសាសនាដែលមានសាសនិកច្រើនជាងគេបំផុតគឺសាសនាគ្រិស្តដែលមានអ្នកកាន់អ្នកជឿនឹងដល់ទៅជិត 2.4 លានអ្នកឯណោះលំដាប់ទី2គឺសាសនាអ៊ីស្លាមលំដាប់ទី3គឺក្រុមអ្នកដែលមិនជឿសាសនាអ្វីទាំងអស់